ណ្ដៅហ្នឹងពូណាណ្ដៅណ្ដៅជ្រៅហ្នឹងឡូងហ្នឹងមានកន្លែងណណ្ដៅមានណ្ដៅជ្រៅចង់ស្ទូចអាកន្លែងណ្ដៅអងយ៉ាងផ្លែទឹកនេះជ្រៅណាទឹកនេះបាទហើយជា5ម៉ែត្រដល់4ម៉ែត្រน้ำหมดแล้วโอ้ยไหนมาแล้วก็เจอลุงนั้นน่ะมาบ้านเอาเลยเอ๊ะทําที่บ้านบ้านมันรอบที่บ้านไปโอ้ยไปรถทุบๆๆๆโอ้ยยะหมอนโน่นี่เนี่ยអ្នកឃើញដល់ដល់សំណាញ់ទៅសំណាញ់ទៅយកពេលជួយសំណាញ់អានេះយើងនោះចាអាបេដាក់ថៃយើងមិនព្រឿនយកទៅមកដល់មកបេនេះឈប់ហើយហើយវាអូនេះយកទៅដល់ដល់អែមអីយ៉ាមកនឹងទូនៅជាថ្ងៃ6គីឡូដែរតែឡើយអត់ទៅទីមកមកដល់មកហើយយាយមកមកស្អាតហើយចាយ៉ាងគេនៅពីបងអត់បែកដល់មើលស្រីបងស្អាតហើយយាយហើយយ៉ាប់ហើយស្អាតហើយស្អាតហើយហើយបន្តមុតមកញ៉ៃនេះមែនបាយមកតែកូនចៅយកបងហ្នឹងនិយាយពីគាត់នឹងដាក់ទៅច្រាយទៅអលចមាក់វារត់សុឆាវទៅវាលើកមកទៅឆាវដែរមកជុំហើយហើយខាងក្នុងអាជីពចៅខាងក្នុងហើយគាត់នៅក្នុងស្ទឹងហ្នឹងថាកដាតនៅតាមព្រែកអានោះផ្សេងអាជីពច្បាក់នៅលើហូហើយតែចេញអស់បាត់ហើយឡើងទូនជើងសត្វកូនឆ្លាប់ប៉ុណ្ណឹងឯងមើលសំណាញ់4 3 4 3រហូតខ្ញុំស្ទួយមិញបានធ្វើយ៉ាងហ្នឹងតិចដាក់នោះអស់មិញខ្ញុំស្ទួយដល់នោះខ្លាំងតែអ្នកជំនាញតាមហ្នឹងវិញមកឡូដល់អត់មានតបឯងនេះអត់មានហងៃនេះបាញ់នោះយកអូហ៎តមានកាប់តែមានអីដែរណាមានចាប់មានអីអត់លើកាប់ដែរនេះនេះមិនកាប់អីណាអាចមានវាមានហ៎អស់វិញខ្ញុំដាច់មានតាមួយហើយចាំដាក់ជាមួយផងបានប្រឡាក់បានពីរនាក់ខ្ញុំដល់ទៅខ្ញុំកន្លងមកណាយណាមិនណានោះអូ
ៅអត់ទេអូធំមកធំមកអត់ដាច់មាត់អូយអាបាត់ធំបាទតែបាច់បាច់វត្តឲ្យឆ្ងាយទេដាក់ទៀនហ្នឹងបាទធំធំហ្មងទៀតម៉ៃហ្មងអូហ្នឹងបើចុកខ្ញុំបោះចោលបោះស៊ីចោលហ្នឹងនិយាយមកបាំងទៅវិញខ្វាច់ដកដកហត់ក្រែបវិញតែតាបងពើនេះសាទៅបានមួយទៀតចង់បាន់ផ្លូវបាទតែពាក់កដាលជាងផ្លូវទៀតបានប៉ិនផ្លូវគាត់